អូជើងប្រពន្ធខ្ញុំហើមមកនេះបងប្អូននេះកលាច់យប់មិញរហូតកលាច់ចូល និយាយទៅអ្នកទាំងអស់គ្នាខ្ញុំកលាច់តែខ្ញុំមិនដឹងថាវាដល់ថ្នាក់ហ្នឹងបងប្អូនដោយសារតែព្រឹកលំឡើងនេះសូម្បីតែខ្ញុំដើរក៏ខ្ញុំដើររហូតដល់អ្នកនរគ្នាគឺប្តីខ្ញុំលើកទាំងអស់ហ្មងហើយខ្ញុំអត់ដឹងថាវាឈឺដល់ថ្នាក់ហ្នឹងហើយឥឡូវហ្នឹងគឺអត់ដឹងថាវាក្រិចហ្នឹងយើងត្រូវធ្វើមិនបាត់ណាបងប្អូនដោយសារតែភាគច្រើនខ្ញុំឃើញគេឆ្លោះក្រិចចឹងគេលាបបល័យលាបអីចឹងណាប៉ុន្តែខ្ញុំអត់ដឹងថាវាមិនឥឡូវបងប្អូនចាំជួយប្រាប់ខ្ញុំតិចមើលថាយើងត្រូវមិនយើងទៅទៅគ្រូខ្មែរឬមួយក៏ទៅពេទ្យឬមួយក៏មិនចឹងណាព្រោះដោយសារតែឆ្លោះខ្លាំងមែនតើហ្មងអ្នកនរគ្នាខ្ញុំអត់នឹកស្មានថាវាឆ្លោះខ្លាំងដល់ថ្នាក់ហ្នឹងឯងយល់អត់ដល់ពេលចឹង ខ្ញុំចង់ឲ្យទៅពេទ្យ scan សិន ហ៎ ចង់ឲ្យទៅពេទ្យ scan មើលសេថតមើលហើយយ៉ាងម៉េចម៉េចបើសិនជាវាអត់អីទេអាហ្នឹងចាំយើងទៅគ្រូខ្មែរទៅអីគេ តែ ផ្លុំ នេះ ស្ដោះ ដូចវា អីទៅ ដូចជាឆ្លោះហើយអ្នកនរគ្នាព្រោះដោយសារតែខ្ញុំគ្រាន់តែដើរក៏ខ្ញុំដើររួចតែដោយសារតែវាឈឺ វាអាចនឹងខុសកលៈវា ឈឺ តិចឬក៏ ខ្លាំង សរសៃ មែនតើអ្នកនរគ្នាមើលមើលតែជើងខ្ញុំវាហើមនឹងដល់ហើយនេះគឺហើម ប៉ុន្តែនៅបាត់ភ្នែកគូមក ហើម ទៅ ខ្លាំងហ្មងដោយសារតែខ្ញុំខ្ញុំកលិចក្រិចសំហ្នឹងនេះវាវាត្រូវដល់នេះទៀតអ្នកនរគ្នានេះតែដល់ពេលហើយ ចឹងរត់លេងពេលអត់ហើយដើររបួសអត់ទេ អូយនិយាយទៅគឺ អញ្ចឹងហើយសម្រាប់បងប្អូនណាដែលគាត់ដឹងគាត់ជួយប្រាប់ផងថា ចាំ មាន ជួយប្រាប់ ធ្វើវិធី ផង ណាដែល អ្នកនរគ្នា អាចឆាប់ជាលឿនណាបងប្អូនណាព្រោះឥឡូវការងារច្រើនណាស់ដែលយើងឈឺអញ្ចឹងមួយអាទិត្យពីរអាទិត្យដឹងមិនផងណាហើយខាតពេលយើងឲ្យអស់លុយច្រើននេះទៀតណា ចានិយាយទៅអ្នកទាំងអស់គ្នាចាំជួយ comment ប្រាប់ផងថាវាធ្វើមិនបាត់ចឹងឥឡូវហ្នឹងគឺខ្ញុំដើរសឹងតែអត់រួចហ្មងអ្នកទាំងអស់គ្នាចាប៉ុន្តែគាត់ថាប្តីគ្រាទៅកតុបទឹកកតុបអីអញ្ចឹងណាប៉ុន្តែសមមិញ យូរមិញលោកយូរមិញយូរមិញមកទៅមក កុំប្រឹងប្រឹងឈឺនេះ ប្រឹងណាកុំ ធ្វើធម្មតាដាក់ធៀងដូចសរុបទាំងពីរដាក់ហើយយើងធ្វើធម្មតាចឹងតែ ធម្មតាមកអូន នឹងកាន់ទៅឈឺស្អី ធ្វើធម្មតាមកធ្វើធម្មតាចឹងមក អូយមកដល់ដល់នេះ អើធ្វើធម្មតាចឹងមកអូន អឺលោកគ្រូដកឡើយមែន នឹងចាំកាល ភ័យ ភ័យអី មើលអាធម្មតាវាវាចដែរវាចដូចគ្នាចឹងបានន័យថាវាធម្មតាទាំងអស់ហើយនេះឈឺអីទៅប៉ុណ្ណឹងអស់ឈឺដែរ ប៉ុណ្ណឹងហើយ ហើយចឹងតា អូយ មានអីទៀត ហាហា បាច់ច្បាច់ទៅឈឺ លឿន សុទ្ធតែឈាមឈាមពុញឈាមឈាមនេះ កលាច់ ប៉ិនអត់អីណាគ្រូ វាមានអីវាគាត់តែឈាមចេញវាបែកសាច់ក្នុងបែកសាច់ក្នុង កាប់ហើយពូយកទៅកាប់ហើយ កុំបន្លាច ទៅអ្នកទាំងអស់គ្នាចាសំណាងខ្លាំងមែនតើដែលវាអត់ខុសកលៈអញ្ចឹងណាបើខុសកលៈគឺរបៀបថាគឺឈឺខ្លាំងមែនតើអញ្ចឹងហើយគឺរបៀបថាជើងយើងគ្រាន់តែហើមហើយរបៀបថាវាមានដុំឈាមអីនៅក្នុងហ្នឹងអញ្ចឹងណាព្រោះដោយសារតែយើងត្រូវលវខាងក្នុងអ្នកទាំងអស់គ្នាចាធ្វើឲ្យយើងវាក្រិចអញ្ចឹងណានិយាយទៅគឺគ្រូលាបថ្នាំលាបអីហើយឲ្យវាឆាប់ស្បើយតែសន្តានខ្ញុំដើរអត់បានទេអ្នកនរគ្នាគ្រូថាអាចនឹង2អាទិត្យទៅ3អាទិត្យបងប្អូនបានអាចនឹងដើរបានបងប្អូននិយាយមែនអូយប៉ុន្តែគាត់ទៅអ្នកទាំងអស់គ្នាមកដល់ផ្ទះគ្រូហើយប៉ុន្តែឥឡូវហ្នឹងគឺរបៀបថាគឺគ្រូអត់តន់មកទេបងប្អូនដោយសារតែគាត់អត់នៅផ្ទះទេឃើញតឡានគាត់ហើយគាត់ត្រូវទៅណាអត់ដឹងទេប៉ុន្តែឥឡូវយើងឈរចាំឡើង1ម៉ោងហើយបងប្អូនតិចទៀតបានគាត់មកវិញនិយាយទៅគឺទេទៅគាត់ក៏អត់លើកដែរតិចទៀតបើឮថាអ្នកនៅចិត្តដឹងថាតិចទៀតបានគាត់មកវិញឥឡូវយើងអង្គុយចាំហ្នឹងណាប៉ុន្តែអ្នកនរគ្នាមើលជើងខ្ញុំទៅចាគឺរបៀបថាដូច វាទេ វាចហ្មងណាអត់ឃើញឡើងត្រង់ឯងយើងអត់ឃើញឃើញអត់ទូហោមឡើងក្លឹបតែម្ដងមកអូននេះបងជាប់ហ្មងនិយាយទៅប្តីឈឺសុកចិត្តជូនមកអ្នកនរគ្នាដោយសារតែមកដល់អូរងឪហ្មងបងប្អូនដោយ មិញ សារតែ ប្រាប់បងយ៉ាង ហ៎ យូរមិញ អស់ហើយបាយថាឲ្យ គ្រូគាត់យកនំប៉័ងអញ្ញាគេអស់ហើយ ក្អក ហត់អីវា និយាយទៅអ្នកទាំងអស់គ្នាប្តីឈឺក្តៅខ្លួនទេប៉ុន្តែសុខចិត្តបើកឡានមកដល់ឆ្ងាយណាឆ្ងាយនៅដោយសារតែពួកម៉ាក់ខ្ញុំចិត្តតែអ្នករវល់ចឹងទៅគេអត់បានជូនមកចឹងទៅមានតែប្តីជូនមកចាជូនមកដល់ ឈឺ ស្រុក មានតែប្តី កណ្ដាលខ្លួនឯង នៅ ហ្មង មើល មែនចឹងថាពួកនោះអត់មកមើល ពេល អូនណា អត់ឈឺ ថាដូរឆ្នាំអី អត់ដែរនៅមួយប្តីទេ គេអត់គេមកសាទីទេមិន ទៅផ្ទះមកពេញវិញណា